សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ចំណេះដឹងទូទៅរបស់ខ្ញុំបាទវីដេអូរបស់ខ្ញុំបាទថ្ងៃនេះនឹងនាំអារម្មណ៍អ្នកទាំងអស់គ្នាទៅស្គាល់អំពីភូមិគ្រឹះដង្ខៅខ្មែរទាំង4ដែលមានអាយុកាលរាប់រយឆ្នាំដែលមានប្រវត្តិគួរឲ្យជក់ចិត្តបំផុតប៉ុន្តែមុននឹងអ្នកទាំងអស់គ្នាស្ដាប់នៅវីដេអូសូមជួយចុចលើពាក្យ Subscribe បន្ទាប់មកជួយចុចលើរូបកណ្ដឹងដើម្បីទទួលបានវីដេអូចំណេះដឹងទូទៅថ្មីថ្មីពី Channel របស់ខ្ញុំបាទជារៀងរាល់ថ្ងៃសំណង់ស្ថាបត្យកម្មអាគារបុរាណសន្តាគារចាស់ចាស់រោងភាពយន្តបុរាណសុទ្ធសឹងតែនៅសេសសល់មកដល់សពថ្ងៃស្ទើរទូទាំងប្រទេសកម្ពុជាយើងខ្លះនៅមានសភាពល្អឯខ្លះទៀតគឺមានសភាពបាក់បែកគឺនៅសល់តែស្លាកស្នាមបន្តិចបន្តួចតែប៉ុណ្ណោះដោយឡែកខាងក្រោមនេះគឺជាភូមិគ្រឹះដង្ខៅខ្មែរភាគច្រើនបានសាងសង់នៅក្នុងសម័យបុរាណនិងសម័យផ្សេងៗទៀតដែលមានអាយុកាលរាប់រយឆ្នាំមកហើយទីកន្លែងទាំង4នេះត្រូវបានស្ថាបនិកទំព័រ Facebook Amazing Cambodia បានសិក្សាស្រាវជ្រាវនិងបានចុះទៅថតដល់ទីតាំងផ្ទាល់ផងដែរចង់ដឹងថាតើទីតាំងភូមិគ្រឹះទាំង4នោះមានទីតាំងនៅកន្លែងណានិងមានរូបរាងបែបណាខ្លះយើងទៅទស្សនាវីដេអូទាំងអស់គ្នាទី1ភូមិគ្រឹះសម័យបារាំងនៅទីរួមស្រុកឆ្លងខេត្តក្រចេះភូមិគ្រឹះដ៏ធំស្កឹមស្កៃមួយនេះគឺមានទីតាំងនៅតាមមាត់ទន្លេមេគង្គខាងក្រោយផ្សារឆ្លងដែលស្ថិតនៅភូមិកោះកណ្ដុលឃុំឆ្លងស្រុកឆ្លងខេត្តក្រចេះកាលពីដើមឡើយអគារនេះគឺជាកម្មសិទ្ធិរបស់គ្រួសារអ្នកចំនួនចិនដែលមានស្លាកយីហោជាភាសាចិនដែលអានថា CNG ត្រូវបានសាងសង់ឡើងនៅក្នុងឆ្នាំ1922តាមការអះអាងរបស់ទាយាទចំនួនក្រោយម្នាក់នៃម្ចាស់អគារនេះបាននិយាយថាឪពុកម្ដាយរបស់គាត់គឺបានរៀបការនៅក្នុងអគារនេះនៅក្នុងឆ្នាំ1937ប៉ុន្តែជាអកុសលនៅឆ្នាំ1975នៅពេលដែលកងទ័ពខ្មែរក្រហមបានកាន់កាប់តំបន់ឆ្លងក្រុមគ្រួសារមួយនេះត្រូវបានជម្លៀសចេញពីផ្ទះនេះហើយសប្ដាហ៍នេះគឺបានក្លាយជាផ្ទះប្រជាជនទៀមកាហ្វេនិងផ្ទះសំអាងការទោះបីជាសប្ដាហ៍នេះគេឃើញថាផ្ទះនេះមានចម្ងាយឆ្ងាយពីទីក្រុងភ្នំពេញក៏ពិតមែនប៉ុន្តែគឺមានមនុស្សមួយចំនួនបានធ្វើដំណើរទៅកាន់ស្រុកឆ្លងខេត្តក្រចេះដើម្បីថតរូបនិងសិក្សាអំពីរចនាបថបែបបុរាណរបស់ផ្ទះមួយនេះទី2ផ្ទះបុរាណថៅកែប្រែម៉ាតុងម៉េងផ្ទះបុរាណថៅកែប្រែម៉ាតុងម៉េងគឺជាផ្ទះដែលមានដំបូលប៉ិតបុរាណខ្មែរដែលមានអាយុកាលជាង100ឆ្នាំមកហើយផ្ទះនេះគឺមានទីតាំងនៅភូមិអញ្ចែងលើឃុំពោកឫស្សីស្រុកខ្សាច់កណ្ដាលខេត្តកណ្ដាលមិនឆ្ងាយប៉ុន្មានពីព្រែកតាមាក់នោះឡើយផ្ទះនេះគឺមានលក្ខណៈពិសេសខុសប្លែកពីផ្ទះបុរាណធម្មតាត្រង់សង់បែរមុខទៅទិសខាងលិចបែរទៅរកមាត់ទន្លេមេគង្គផ្នែកខាងមុខសង់ពីស៊ីម៉ង់តាមលំនាំរចនាបថស្ថាបត្យកម្មបារាំងលីចិនរីឯផ្នែកខាងក្រោយសង់ជាឈើមានតម្លៃជារបៀបខ្មែរហើយល្វែងខាងក្រោយបង្អស់គឺជាផ្ទះបាយសង់ភ្ជាប់ទៅនឹងផ្ទះធំផងដែរផ្ទះនេះគឺជាផ្ទះបុរាណមួយដែលបន្សល់ទុកកាលពីសម័យបុរាណហើយម្ចាស់ផ្ទះចំនួនទី1គឺមានឈ្មោះថាម៉ាតុងម៉េងដែលជាថៅកែក្រណាត់ប្រែពីសម័យបុរាណហើយម្ចាស់ផ្ទះចំនួនទី2គឺជាកូនចៅរបស់គាត់ដែលប្រកបរបរស្រែចម្ការក្នុងសម័យសង្គមរាស្ត្រនិយមសម័យខ្មែរក្រហមគេប្រើខាងក្រោមផ្ទះគឺជាឃ្លាំងផ្ទុកសម្ភារៈនិងរោងដំបានឯផ្នែកខាងលើគឺជាកន្លែងស្នាក់នៅសប្ដាហ៍នេះផ្ទះនេះត្រូវបានកាន់កាប់ដោយម្ចាស់ផ្ទះចំនួនទី3ដែលជាកូនចៅរបស់លោកម៉ាតុងម៉េងគឺមានឈ្មោះថាយាយនៅទី3ភូមិគ្រឹះដង្កៅហោ
ភូមិគ្រឹះដង្ខៅហោគឺជាភូមិគ្រឹះមួយដ៏ស្រស់ស្អាតកាលពីចំនួនមុនដែលមានទីតាំងស្ថិតនៅភូមិស្លាបតាអោនឃុំកកីស្រុកគៀនស្វាយខេត្តកណ្ដាលហើយមានចម្ងាយ20គីឡូម៉ែត្រពីរាជធានីភ្នំពេញបើយើងចង់ធ្វើដំណើរទៅភូមិគ្រឹះដង្ខៅហោគឺយើងធ្វើដំណើរតាមផ្លូវជាតិលេខ1ទៅដល់ម្ដុំគៀនស្វាយដែលមានប្រមាណត្រឹមតែ20គីឡូប៉ុណ្ណោះបាទតាមការអះអាងពីបងស្រីឆេងសុខាដែលជាម្ចាស់ផ្ទះបច្ចុប្បន្នដែលត្រូវជាទាយាទចំនួនក្រោយនៃម្ចាស់ផ្ទះដើមដែលមានឈ្មោះថាកុងហោយាយហួយភូមិគ្រឹះនេះគឺបានសាងសង់នៅក្នុងសម័យអាណានិគមបារាំងដែលមានអាយុកាលប្រមាណជា100ឆ្នាំមកហើយភូមិគ្រឹះដង្ខៅហោនេះគឺត្រូវបានកាន់កាប់ចំនួន4តំណគ្រួសារមកហើយនៅក្នុងរបបប៉ុលពតភូមិគ្រឹះនេះត្រូវបានប្រើប្រាស់ជារោងបាយបច្ចុប្បន្ននេះភូមិគ្រឹះនេះគឺមានលក្ខណៈចាស់ទ្រុឌទ្រោមមិនធ្លាប់មានការជួសជុលនិងកែលម្អអ្វីឡើយទោះបីជាយ៉ាងណាក៏ដោយអគារដ៏ចំណាស់មួយនេះគឺបានបន្សល់ទុកនៅស្ថាបត្យកម្មនៅក្នុងសម័យបារាំងឲ្យកូនខ្មែរជំនាន់ក្រោយបានឃើញផងដែរទី4ផ្ទះដង្ខៅមេងជាផ្ទះដង្ខៅមេងជាគឺជាផ្ទះបុរាណដែលស្ថិតនៅតាមបណ្ដោយស្ទឹងពោធិ៍សាត់ត្រើយខាងកើតនៅក្បែរវត្តហង្សពតិហៅវត្តព្រៃស្ដីភូមិព្រៃស្ដីសង្កាត់រលកសក្រុងពោធិ៍សាត់ខេត្តពោធិ៍សាត់ផ្ទះនេះគឺជាផ្ទះប្រក់ក្បឿងមានហោណាំងធ្វើពីស៊ីម៉ង់នៅខាងមុខទំនងជាសង់នៅទសវត្សរ៍ទី40ទី50យោងតាមបទសម្ភាសន៍ផ្ទាល់មាត់ជាមួយនឹងលោកតាចំណាស់ម្នាក់ដែលមានវ័យប្រមាណជា70ឆ្នាំដែលរស់នៅក្បែរខាងនោះម្ចាស់ផ្ទះដើមគឺជាដង្ខៅដែលមានដីស្រែច្រើននៅតំបន់នេះប៉ុន្តែជាអកុសលគ្រួសារនេះបានស្លាប់បាត់បង់ជីវិតនៅសម័យខ្មែរក្រហមដែលជាសម័យដ៏ឃោរឃៅមួយរបស់ប្រទេសកម្ពុជាក្រោយពេលគេជម្លៀសចេញទៅក្នុងរបបខ្មែរក្រហមគេប្រើកន្លែងនេះជាមន្ទីរសេដ្ឋកិច្ចគឺឃ្លាំងស្តុកភោគផលបន្ទាប់មកក្រោយឆ្នាំ1979ផ្ទះនេះត្រូវបានកាន់កាប់ដោយពេទ្យឃុំហើយក្រោយមកត្រូវបានគ្រប់គ្រងបន្តដោយប្រធានក្រុមប្រតិបត្តិការឃុំវាត្រូវបានជួសជុលនៅក្នុងទសវត្សរ៍ទី80ក្រោយមកកងទ័ពវៀតណាមបានចេញពីកម្ពុជាទៅផ្ទះនេះត្រូវបានប្រគល់ទៅឲ្យកូនចៅចំនួនក្រោយម្ចាស់ផ្ទះដើមវិញប៉ុន្តែសព្វថ្ងៃនេះផ្ទះនេះមិនមានមនុស្សរស់នៅនោះទេ